ក៤ដង្ហែបានចេញពីទីក្រុង Tel Aviv កាលពីល្ងាចថ្ងៃអង្គារឆ្ពោះទៅកាន់ទីក្រុង Jerusalem ក្នុងចម្ងាយផ្លូវប្រមាណ70គីឡូម៉ែត្រអមដោយតុងជាតិអ៊ីស្រាអែលយ៉ាងប្រងព ්‍රිය ក្រុមប៉ាតកោដារដង្ហែក៤បានឆ្លែកបន្លឺរិះគុណរដ្ឋាភិបាលស្ដាំនិយមជ្រុលដែលដឹកនាំដោយលោក Benjamin Netanyahu ធ្វើដំណើរតាមផ្លូវក្រុមប៉ាតកោឈប់សម្រាកពេលយប់នៅតាមសួនសាធារណៈឬនៅតាមដីចម្ការអមសងខាងផ្លូវចំណាយប្រជាជនរសនៅក្បែរ នឹងតែងតែបានជញ្ជួនស្បៀងអាហារនិងភេសជ្ជៈមកឲ្យក្រុមប៉ាតកោដើម្បីជំរុញលើកទឹកចិត្តគ្រប់គ្រងចំពោះចលនាតវ៉ានេះ។ កម្មវិធីចុងក្រោយរបស់គบวนរង hay នេះគឺទៅដល់វិមានរដ្ឋសភារ៉ាអ៊ីស្រាអែលនៅទីក្រុងយេរូសាឡេមនៅព្រឹកថ្ងៃអាទិត្យទី23កក្កដាដើម្បីបញ្ហាការតវ៉ាជំទាស់និងគម្រោងបោះឆ្នោតអនុម័តការធ្វើគណណេយ្យទ្រង់ប្រព័ន្ធទូឡាការអ៊ីស្រាអែលការធ្វើគណណេយ្យទ្រង់ដែលត្រូវបានប្រជាជនអ៊ីស្រាអែលទូតើຈັດតុបថាជាការប្រមូលក្តាប់អំណាចនៅក្នុងដែនរដ្ឋាភិបាលដែលកាន់តែបដិជ្ជការសូមបញ្ជាក់ថាគម្រោងច្បាប់គណណេយ្យទ្រង់ប្រព័ន្ធ លកការនេះត្រូវបានសភីអ៊ីស្រាអែលអនុម័តនៅអํานានទី100ហើយហើយនឹងសម្រេចបោះឆ្នោតជាស្ថានភាពយ៉ាងយូរនៅថ្ងៃច័ន្ទទី24កក្កដាលោកនេតានយ៉ាហូដែលជាអ្នកផ្ដួយផ្ដាមធ្វើកំណែទម្រង់នេះបានអះអាងថាវាគឺជាការធ្វើកំណែទម្រង់ដ៏ចាំបាច់ដើម្បីធានាឲ្យមានតុល្យភាពអំណាចទូយ៉ាងដូចជាការកាត់បន្ថយឆន្ទានុសិទ្ធិនៃតឡការកម្ពុលដែលអំណាចនីតិប្រតិបត្តិយល់ថាវាមានលក្ខណៈកាន់តែនយោបាយ ប្តូរទៅវិញក្រមអ្នកប្រជាចាងបានអះអាងថាធាតពឹតគឺអំណាចរបស់តុលាការក៏ដូចជាចៅក្រមនឹងត្រូវចុះថយហើយកម្មវត្ថុធំបំផុតរបស់បាក់ពួកលោកនេតានយ៉ាហូគឺរោគវិធីมันឲ្យប្រព័ន្ធយុតិធ៌រោគរឿងចោតប្រកັນខ្លួនតែប៉ុណ្ណោះ គូបញ្ជាក់ថាអ៊ីស្រាអែលពុំមានរដ្ឋធម្មនុញ្ញទេដូច្នេះតុលាការកំពូលគឺជាស្ថាប័នយុតិធ្ធៈដ៏សំខាន់បំផុតនៅក្នុងការការពាររក្សាតុល្យភាពអំណាចប្រដ្ឋាភិបាលថ្មីដឹកនាំដោយលោកនេតានយ៉ាហូសហការជាមួយនឹងក្រមនយោបាយស្ដាំនិយមជ្រុលបានធ្វើឲ្យសហគមន៍អន្តរជាតិព្រួយបារម្ភបំផុតគណៈដែលអ៊ីស្រាអែលប្រឈមនឹងបញ្ហាអសន្តិសុខ យ៉ាងណាមិញមិនមែនមានត្រឹមតែប្រជាជនសាមញ្ញទេដែលប្រឆាំងនឹងការធ្វើកម្ най ទម្រុងនេះកាលពីថ្ងៃសុក្រទី21កក្កដាយ៉ាងហោចណាស់មានទាហានបំរងស្ម័គ្រចិត្តអ៊ីស្រាអែលចំនួនជាង1100នាក់បានរួមគ្នាធ្វើលិខិតចំហប្រកាសថាពួកគេនឹងមិនបំរើកងទ័ពតបតទៅទីទេប្រសិនបើសាភិអ៊ីស្រាអែលអនុម័តច្បាប់ថ្មីនេះក្នុងចំណោមទាហានដែលតវ៉ាគឺមាន235នាក់ជាអ្នកបើកយន្តហោះចម្បាំង173នាក់ ជាប្រតិបត្តិការបញ្ជាយាន drone និង85នាក់ជាកងកម្មាំងដੂពិសេស RF FF